ជាស្គិជនជីទីគោរពបន្តមកចាប់អារម្មណ៍ជាមួយនឹងបដិមានអន្តរជាតិថ្មីមួយជាបន្តដែលយោងតាមការចិញ្ចផ្សាយដោយសារព័ត៌មានរយទ័រនៅរសៀលថ្ងៃទី5ខែកក្កដាឆ្នាំ2021បានបញ្ជាក់ឲ្យដឹងថាកោះតៃវ៉ាន់អាចនឹងបញ្ធូបញ្ថយវិធីនការរដ្ឋបတ်វិញប្រទដោយស្ថានភាពកូវីដ -19 កាន់តែធូរស្រាល គណៈរដ្ឋមន្ត្រីនៃកាសតៃវ៉ាន់នៅថ្ងៃចន្ទនេះបានបានដឹងថាជាមួយនឹងករណីឆ្លងជំងឺកូវីដ -19 ដែលបានថយចុះគួរឲ្យកត់សម្គាល់នេះវាគួរតែមានការរៀបចំឡើងក្នុងការបញ្ទុះបញ្ថយនៅក្នុងវិធានការរដ្ឋបတ်នានាដែលកាសនេះបានដាក់ចេញនៅក្នុងគំឡងពេលមានការកើនឡើងនៃករណីឆ្លងជាច្រើនករណីកាលពីខែឧសភាគំឡងទៅនេះនេះបាទតាមការជិញផ្សាយដោយសារព័ត៌មាន Reuters នៅរុស្ស៊ីថ្ងៃចន្ទទី5ខែកក្ដាឆ្នាំ2021កាសតៃវ៉ាន់បាន ដាក់ចែងនៅវិធីនានាការរំដ្បတ်មួយចំនួនដើម្បីទប់ស្កាត់ការឆ្លងរីករាយដែរនៃជំងឺ Covid-19 រួមមានការផ្អាកការជួបជុំឬការប្រមូលផ្តុំមនុស្សច្រើនក៏ដោយជាការបិទកន្លែងកំសាន្តនានានិងការកំណត់ចំនួនមនុស្សដែលចូលមកកាន់ភោជនីយដ្ឋានផងដែរកាលពីខែឧសភាកន្លងទៅនេះចាំពេលដែលមានការកើនឡើងក្នុងករណីឆ្លងជំងឺ Covid-19 នៅក្នុងសហគមន៍ជាច្រើនករណីទោះជាយ៉ាងណាជាមួយនឹងករណីឆ្លងដែលបានថយចុះគួរឲ្យកត់សម្គាល់និងមានស្ថិរភាពនាពេលបច្ចុប្បន្ននេះគណៈរដ្ឋមន្ត្រីនៃកោះតៃវ៉ាន់បានស្នើសូមឲ្យ ការបំធុបំធុយនៅវិធានការរដ្ឋបတ်ទាំងនោះវិញគូបញ្ជាក់ផងដែរថាទីក្រុងតៃប៉ិកន្លងមកនេះបានចាប់ផ្ដើមបើកដំណើរការឡើងវិញនៅផ្សាររាត្រីដ៏ល្បីល្បាញរបស់ខ្លួនដោយមានកំណត់ចំនួនមនុស្សលោកឆេនស៊ីចុងរដ្ឋមន្ត្រីក្រសួងសុខាភិបាលនៅថ្ងៃច័ន្ទនេះក៏បានប្រកាសថាមានករណីឆ្លងជំងឺ Covid-19 ថ្មីថ្មីចំនួន28ករណីផងដែរគឺមានការធ្លាក់ចុះ37ករណីកាលពីថ្ងៃអាទិត្យហើយរហូតមកទល់ពេលនេះកាស បានកត់ត្រានៅករណីឆ្លងសារពចំនួន15030ករណីនៅក្នុងនោះមានអ្នកស្លាប់ចំនួន683នាក់និងអ្នកជាសះស្បើយមានចំនួន12170នាក់កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលើពីអាហារ